មិនកំរិចចិត្តចង់ខើកាយមិនខានចឹងឯអ៊ំអឺនិយាយត្រង់ម្លេះហ៊ឹមមកដៃជីងភ្លើងមកចើជីតកោតកឡោហ្នឹងហើយណាកូនស្រីអានណោលើទៀតហ៎ម៉ាក់ទៅទៀត baby ចាចាអូខេអូខេ baby នោះណាកូនណាដឹកមើលខំប្រឹងរៀនណាកូនណាមុខនឹងដើរទៅលេងមិនបានដឹងខ្ញុំដើរលេងបើចេញលេងតែណោចិត្តតែប្រខូចអាចពីណាចិត្តតែប្រខូចមែនណាតើកូនស្រីមិនដាច់ទៅរៀនទៅកូនតោរៀនទៅកូនតោម៉ាក់ទៅទីលេងគេជាមួយអញ come on យកឡានមកបាទឡានចាប់ផ្ដើមជីដំណើរមានអីឲ្យកូនទេមានតែឲ្យកូនខំរៀននឹងឯងឈប់អ្នកថាឈប់អូអ្នកនេះអូមិនចាំតែតើអីមកយ៉ាយលើខ្ញុំគិតកើតកូនកើតចៅចៅលួចចៅលីឲ្យដឹងសងហីអ្នកនេះខ្ញុំអត់ទាន់មានទេចាំមើលខ្ញុំស៊ីឈ្មោះបោកអាវគេសិនព្រះជិះលើខ្ញុំទៅស៊ីឈ្មោះបោកអាវគេយល់លេមកឲ្យខ្ញុំជិះមកបោកបានអត់លើទៅអូហឺអាពីនេះឯងជ្រេះឡូវណាខ្ញុំសន្យាខ្ញុំនឹងរលួយឲ្យបានអ្នកផលឯងនិយាយឲ្យប្រកបណាកុំមករបៀបក្រោយនិយាយក្លែកក្លោចចាបោះពួកអត់ឯងគុនយ៉ាម៉ែចង់ទៅលេងស៊ីមរៀបតែដឹងផ្លូវគេស្រួលអត់តាំងពីអោអញអេតេមកម៉ែមិនដែរទៅណាទេស្រួលណាស់ម៉ែអើយចង់ទៅស៊ីមរៀបកំពុងសោមព្រះវិហារផ្លូវគេក៏ទូផ្លឹងគុនយ៉ាម៉ាក់ក៏ត្រូវដល់លេងជីសិនតែវាអត់មានតាឯខ្វះឯម្យ៉ាងមិនចឹងទេអ្នករ៉ែតក្មួយយ៉ាមានអីមានធ្វើអីអ្នកផលអើយខំដល់ណាខ្លួនចាស់ហើយចូលវត្តចូលវត្តទៅបើខ្ញុំមិនខំបានលុយមកណាកូនរៀនអ្នកមីងមានតពុះអស់ហើយនឹងបោកខោអាវឲ្យខ្ញុំការងារអីក៏មានធ្វើដែរដើម្បីកូនអ្នកផលអើយខ្លួនណាម៉ែកុំតបោកឲ្យគេម៉ែមិនអីទេកូនរៀនទៅបាទម៉ែអញ្ចឹងកូនរៀនហើយណាគ្មានណាអេមកសោះអ្ហី Facebook ក៏ស្ងាត់ Instagram ក៏ស្ងាត់អត់មួយតាំងទៅរៀនហើយបាទអ៊ំខំប្រឹងរៀនណាក្មួយដើម្បីគ្រួសារដើម្បីប្រទេសជាតិយើងបាទអ៊ំអរគុណច្រើនអញ្ចឹងខ្ញុំទៅរៀនណាអ៊ំចាចាអាក្មួយចូលចិត្តរៀនចានិយាយពីថាឯងស្រឡាញ់ហើយចូលចិត្តម៉ែចាំមើលដល់ពេលខ្ញុំរៀនចប់ខ្ញុំរកការងារល្អធ្វើដល់ពេលនោះខ្ញុំមានប្រាក់ខែបន្ទាប់មកខ្ញុំធ្វើផ្ទះឲ្យម៉ែនៅមានលុយឲ្យម៉ែចាយខ្ញុំលេងឲ្យម៉ែវត្តឯងម៉ែម៉ែចង់បានអីទីកូនក្រោយតម៉ៃលឺប៉ុណ្ណឹងម៉ែក៏សប្បាយចិត្តដែរម៉ែរកលុយខ្ញុំរៀនលំបាកខ្ញុំមកត្រូវសងគុណម៉ែវិញម៉ែ
ម៉ែមិនទាន់នៅដល់ពេលនោះអត់ទេកូនអើយម៉ែមិនម៉ែនិយាយអញ្ចឹងបើជំងឺម៉ែមួយថ្ងៃកាន់ថ្ងៃកោចឹងកូនខ្ញុំលឺអញ្ចឹងខ្ញុំលេងចង់រៀនឯម៉ែកូនណាទៅទៅរៀនចប់ទោះម៉ែលំបាកមិនក៏ដោយលឺឯបាទម៉ែអពីនេះអពីនេះមកទៅទៀតលុយទៅផលជាមួយអញបាទអ៊ំបងប្រកាសអត់លុយឯងដឹងចង់កាន់ចង់ពីគាត់ដល់ណែមិនលះពីណែហែងនិយាយចិត្តស្រួលហើយលុយពិបាករកណាម៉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 ាអីគេចម្លែកនោះសោះខំប្រឹងជីទីរងងាប់ស្អីតែក្លើកងាប់អាចាំទៅរៀនចាកូនចា100,000កូន100,000អាយកូនទៅរៀនមកពេល100,000ប្រាក់ខែខ្ញុំតែ50,000នេះកូនស្រីយើងហើយចាំពីណែហែងចុះសិញនិយាយអាយ50,000ហ្នឹងវាច្រើនជ្រុលផងបេប៊ីទៅរៀនតោះកុំខ្វល់ពួកវាកុំមកតបណាយូឡានមកបាទម៉ែនេះណាបងម៉ែជ្រុលខ្លួនម៉ែកុំទៅពោះអស់បុកឲ្យគេណាម៉ែថ្ងៃនេះម៉ែមិនទៅទេកូនម៉ែអញ្ចឹងកូនរៀនស្រីណាថ្ងៃនេះកូនប្រឡងផងម៉ែជួយពោះឲ្យកូនប្រឡងចប់ណាកូនណាបាទម៉ែកូនទៅសិនហើយណាតើមានលុយទេអ្នកនីអើយហើយបើអត់លុយក្តីនឹងភ័យអញ្ចឹងទៅវិញមិនក៏រសងរអីហ៎ណែបើអត់កាន់ងារធ្វើទៅផ្ទះខ្ញុំខ្ញុំមានកាន់ងារធ្វើកាត់លុយខ្ញុំណាបងហៅអរគុណមកកំភ្លៀងឡៅហ្នឹងឲ្យលឿនណាអ្នកផលឯងជាប្រាក់លុយខ្ញុំគ្មានលុយសងបោកឲ្យវិញអស់ហើយទៅពួកអស់អ៊ំអ្នកខ្ញុំជំនួសគ្នាសងធ្វើបានប៉ុណ្ណាអីគាត់ចាស់ហើយអ៊ំអញប្រាក់គាត់បោកកៅអញ្ចឹងវាយ៉ាងមានកម្ពៀអូអញខ្លាចតែកម្ពៀអីមកមកកម្ពៀអញទទួលអញទទួលអញខ្លាចតែyou
ម៉ែខ្ញុំប្រឡងជាប់អីម៉ែម៉ែខ្ញុំប្រឡងជាប់អីម៉ែម៉ែម៉ែទឹកភ្នែកហូរធ្លាក់ជ្រែកធ្លាក់ម្ដាយថ្លៃឈឺចាប់ពេកក្រៃគ្មានថ្ងៃលះហើយលះហើយទ្រូងម្ដាយចុកណាស់ម្ចាស់ថ្លៃត្រានត្រោយកូនមីម្ដាយអើយអាណិតម្ដាយផងយប់ថ្ងៃយប់ថ្ងៃយប់ប្រលប់ទឹកភ្នែកម៉ែយំម៉ែស្រែកស្ទើរបែកតាមព្រូងដួងចិត្តខ្ទេចខ្ទួមក្រំគ្រាកន្លងអាសូរបេះដូងម្ដាយផងណាកូនម៉ែចិញ្ចឹមកូនទៅសូនសង្ខារធ្វើសពកិច្ចការដោយសារបុត្រស្ងួនលះបង់ទាំងអស់គ្មានស្រណោះខ្លួនព្រោះដើមបីកូនស្លាប់ខ្លួនមិនខ្វល់ទឹកភ្នែកម៉ែស្រក់រយលៀនដំណក់ស្រក់ជោកលើថ្ពាល់ដួងចិត្តអូលណែនក្រៃលែងអំពល់ម៉ែសែនខ្វាយខ្វល់ដល់បុត្រគ្រប់គ្រាកូនអើយមេត្តាដល់ម៉ែផងណាសោកការក្រំគ្រាកូនទុកឲ្យម៉ែឯកោកំពីមានចិត្តកំពីមេត្តាផងថ្លៃកូនមានដឹងទេថាក្នុងចិត្តម៉ែមានតែចរណៃមិនស្អប់មិនខឹងប្រលឹងថ្លើមថ្លៃម៉ែអើយអភ័យទោះបីទាំងអស់គុញយ៉ាម៉ែផ្ដាំណាក្រែងលោម៉ែក្រិចមានតាណាចូលសួរប្រាប់ម៉ែផងណាកូនអូយនឹងគិតតែទេម៉ែគិតរឿងមហូបឯងដឹងបានអីទេនឹងញៀកអូម៉ែចង់ស្លោមួយជូរបុកទឹកគ្រឿងចាំម៉ែមេអញជីម៉ែខ្ញុំផងអូនៅរបស់យករបស់យកកាត់អីនឹងហ៎អានេះម៉ែម៉ែខ្ញុំកាត់កាទឹកនោមផ្អែមឈឺសន្លាក់ដៃសន្លាក់ជើងហើយស្វាំងនេះពីថ្ងៃអ៊ំមិនក៏មិនប្រាប់អ៊ំអ៊ំជួយម៉ែខ្ញុំផងអ៊ំមកខ្ញុំធ្វើម៉េចអ៊ំនេះឲ្យគាត់ហូបអាហារបំពល់ស្រៃសមុទ្រកោះហាវ៉ៃនេះនេះមុំម៉ែរបស់មីងរងមាំណាវាជួយអីខ្លះមីងជួយបានច្រើនណាជួយកាត់បន្ថយជំងឺទឹកនោមផ្អែមឈឺសន្លាក់ដៃសន្លាក់ជើងប្រកែណាកាត់បន្ថយការៈកាំងបេះដូងសមត្ថជាតិពុលក្នុងរាងកាយស្វាងភ្នែកញោភ្នែកក៏ប្រកែដែររោគរស់រោគស្ត្រីរត់តែប្រកែបើចង់បានធ្វើម៉េចមីងបើចង់បានតែតូនតាមលេខទូរស័ព្ទ081-983-0693-99ស្រ័យសមុទ្រមានប្រយោជន៍ច្រើនណាស់អូម៉ែខ្មៃនឹងខ្លួនវិញឯងក្មួយតូនតូនបានម៉ែបានខ្ញុំនៅនេះម៉ែនេះយកស្រ័យសមុទ្រឲ្យក៏ប្រោអរគុណឯអ៊ំអរគុណឯមីងមួយគួយណាដើម្បីឪពុកម្ដាយឈើយកអាហារបំពន់ស្រែសមុទ្រកោះហាវ៉ៃឲ្យគាត់ប្រើទៅប្រកែណាម៉ែមកប្រសាអាហារបំពន់ស្រែសមុទ្រកោះហាវ៉ៃសិនម៉ែម៉ែទឹកមិនទេម៉ែអូអាហារបំពន់ស្រែសមុទ្រកោះហាវ៉ៃនេះកាយមែនកូនខ្ញុំមកសប្បាយចិត្តណាស់ម៉ែពេលឃើញម៉ែជាអញ្ចឹង
ចាកូនកូនសាតាណាអញ្ចឹងឃើញរៀនអញ្ចឹងឯហ្នឹងកូនសាកូនសាអត់រៀនទេអីកូនកូនសាអូយបេប៊ីអត់រៀនទេអីកូនខ្ញុំប្លង់ធ្លាក់ម៉ាក់អូហាថាម៉េចប្លង់ធ្លាក់លុយឲ្យចាយមិនអស់ចង់រៀនគួរឲ្យរៀនគួរចង់រៀនໃຫយឲ្យរៀនໃຫយហើយមិនក៏ធ្លាក់ហាអត់មានរឿងអីអត់មានរឿងអីអាពីអ្នកឯងໃຫយមិនខុសទេមុខនេះហាដើរត្រេកទេឥឡូវប្លង់ធ្លាក់ហើយណូចាញ់កូនមិនផងទៀតកូនមិនផងប្រមែនបន្តិចខំរៀនឥឡូវចប់បាត់ហើយណូអញ្ចឹងបានគេថាកុំអោយមើងងាយអ្នកក្រ5000ឡើងទៅលើភ្លាមមិនសុភោលឺហ៎ពីណាយកឡានមកទៅទីលុយគេនឹងហើយមើងងាយកូនអ្នកក្រឥឡូវកូនអ្នកមានប្លង់ធ្លាក់បាត់លុយខំអោយទៅរៀនអស់ឡើងមកកណូនៅតែប្លង់ធ្លាក់ទៀតចាកូនគេអ្នកក្រនោះផងកតោមានក្រអីកដោយអោយទៅខំរៀនដឹងទៅជាប់ហើយអេពីនេះបាក់ឡានលឿនលឿនមកឡានខំតិចអស់ទាំងលុយទាំងលុយនឹងហើយចង់លឿនជួយអត់ឡាຕົងតិចសិននោះងាយបានធ្វើបាបអី